ថ្ងៃចុងក្រោយនៃព្រះរាជពិធីបុណ្យអុំទូកមានព្រឹត្តិការណ៍កកស្ទះនឹងរថយន្តគ្នានៅលើស្ពានកោះពេជ្រនៅតំបន់កោះពេជ្រដែលបណ្ដាលឲ្យមនុស្សប្រមាណ357នាក់ស្លាប់និងរបួស71000នាក់ផ្សេងទៀតដែលមកទល់ពេលនេះនៅមិនទាន់មានអ្នកទទួលខុសត្រូវនៅឡើយកម្មកររោងចក្រជីមលីប្រមងគ្នាតវ៉ាមករដ្ឋសភាជាតិការពីព្រឹកមិញនេះ កម្មករកម្មការនីរោងចក្រជីមលីស្ថិតនៅសង្កាត់កំបូលខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានប្រមូលគ្នាមកតវ៉ាដាក់ញត្តិនៅមន្ទីររដ្ឋសភាបន្ទាប់ពីការតវ៉ានៅក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈកាលពីថ្ងៃទី15ខែវិច្ឆិកាកន្លងទៅថ្មីៗនេះមិនទទួលបានលទ្ធផលជាក់លាក់ដំណាងក្រុមកម្មករដែលមកតវ៉ានៅមន្ទីររដ្ឋសភាក្នុងគោលបំណងស្នើសុំឲ្យដំណើររាជជួយដោះស្រាយបញ្ហារបស់ពួកគេនោះបានសម្ដែងមតិប
ថ្ងៃនេះជាថ្ងៃទី 5 របស់បងប្អូនកម្មករជាមលីបានមកដល់មុខរដ្ឋសភាជាតិមកស្វែងឲ្យមកស្វែងរកតំណាងរបស់បងប្អូនជួយដោះស្រាយជាពិសេសតំណាងរាស្ត្រដែលពួកយើងបោះឆ្នោតជូនគាត់ហើយខ្ញុំរំពឹងថាម្ដងហើយម្ដងទៀតថាតំណាងរាស្ត្រនឹងចេញមកទទួលញត្តិរបស់បងប្អូនហើយប្រសិនបើសំណានេះនៅតែបន្តតើអូបណ្ណាយទៀត តើអូបណ្ណាយទៀតតើយើងបន្តកោតកម្មទៀតអត់នេះជាសាររបស់បងប្អូនកម្មករនិយោជិតនៃរោងចក្រជីមលីប្រធានគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុំបណ្ដាវិជ្ជាជីវៈនិងកិច្ចការនារីដែលជាគណៈកម្មការទី8នៃរដ្ឋសភាលោកស្រីកែសវណ្ណរតសមាជិកសភាគណៈបកសង្គ្រោះជាតិបានចេញមកទទួលញត្តិពីគណៈកម្មការរោងចក្រជីមលី ចប់ដោយការយកចិត្តទុកដាក់ខ្ពស់ក្នុងការស្វែងរកដំណោះស្រាយក្រុមនេះបណ្ដឹងនឹងត្រូវគណៈកម្មការទី1និងគណៈកម្មការទី8ជាអ្នកទទួលញត្តិនឹងដើម្បីយកមកពិនិត្យថាតើប្អូនៗមានបញ្ហាអីនៅពេលដែលយើងពិនិត្យយើងទៅចែកគ្នាអំពីបញ្ហាដែលប្អូនៗសំណូមពរតាមញត្តិនឹងយើងនឹងពិនិត្យមើលថាតើយើងត្រូវតាក់ទងទៅក្រសួងការងារយ៉ាងម៉េចពីព្រោះរឿងនេះមិនអាចនិយាយនៅពេលនេះបានទេយើងត្រូវទៅចែកគ្នាសិនណាអញ្ចឹងខ្ញុំ
ងជាមួយនឹងគណៈកម្មការហើយខាងគណៈកម្មការមានទួលនីតិតែមួយទេគឺជំរុញបញ្ហាដែលបងប្អូនកំពុងទៅជួបប្រទះទៅឲ្យស្ថាប័នដែលគាត់ពាក់ព័ន្ធគឺក្រសួងការងារជាអ្នកដោះស្រាយជាមួយនឹងនយោជកប្រធានគណៈកម្មការទី10នៃរដ្ឋសភាដឹកនាំគណៈប្រតិភូសួរសុខទុក្ខសកម្មជនដេតលីព្រះសង្ឃនិងមន្ត្រីគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរបងប្អូនជនរួមជាតិជាទីមេត្រីកាលពីព្រឹកមិញនេះដែរ
លោកហូវាន់ប្រធានគណៈកម្មការអង្គការបោះសម្អាតនិងប្រជាអំពើពុករលួយដែលជាគណៈកម្មការទីដំនៃរដ្ឋសភាបានដឹកនាំគណៈប្រតិភូចុះទៅសួរសុខទុក្ខសកម្មជនដេកធ្លីតំបន់បង្កក់ប្រមាណ10នាក់ព្រះសង្ឃ3អង្គសកម្មជននិងមន្ត្រីគណៈបក្សសង្គ្រោះជាតិ4រូបដែលអាជ្ញាធរចាប់ខ្លួនយកទៅឃុំនៅពន្ធនាគារព្រៃសរកាលពីពេលថ្មីៗនេះ បន្តពីចូលសួរសុខទុក្ខរួចមកលោកហូវាន់បានរៀបរាប់ឲ្យដឹងយ៉ាងដូចនេះថាខ្ញុំសូមជម្រាបជូនដល់បងប្អូនសកម្មជនយុវជនស្ត្រីរបស់យើងដែលមកអបនិងដឹកនាំរបស់យើងនៅខណ្ឌដង្កោនេះហើយនៅខណ្ឌដទៃទៀតដែលបានជួយមកថ្ងៃនេះសូមជម្រាបថាយើងបានជួបពីរដំណាក់កាលដំណាក់កាលទី1យើងជួបបងប្អូន ស្ត្រីចំនួន10នាក់ហើយបងប្អូនស្ត្រីទាំងអស់នោះបានសុខសប្បាយទេហើយដល់លើស្មារតីរបស់គាត់ក៏មានសំណូមពរពីរខាងស្ត្រីគឺទី1បញ្ហាគោរពសំមានការគោរពសិទ្ធិមនុស្សក្នុងការបញ្ចេញមតិ ទីមួយហើយទីពីរក៏ថាគាត់សង្កេតជួបពន្ធនាគារកម្មការចរចាផ្សេងៗនោះដោះដូរជាមួយនឹងការជួបពន្ធនាគារបស់គាត់សូមអរចរចាដោយឯករាជ្យណាជាលទ្ធផលរបស់ពិធីហើយយើងសូមជម្រាបថាបងប្អូនយើងដែលនៅពន្ធនាគារនិងព្រះសង្ឃ លោកបានផ្ដំផ្ញើមួយយើងថាគាត់អត់មានផកស្លុតអីទេគាត់នៅរក្សាបានជំហររឹងមាំហើយនឹងមានសង្ឃឹមចិត្តថានឹងបានជួបជុំគ្នាយើងឡើងវិញអាចមកកសាងជាតិនិងចូលរួមលើកដំណើរពុទ្ធសាសនាជាបន្តទៅទៀតហើយគាត់ជម្រាបផ្ដំផ្ញើយ៉ាងណាថាពួកគាត់ដែលជួបពន្ធនាគារគឺសុខចិត្ត ជប់យ៉ាងម៉េចប្រមាណដែរកុំឲ្យតែយើងយកការណូនេះយើងចរចាថាណូនឹងការជប់ពន្ធនាគារបស់ពួកគាត់ពួកគាត់សុខចិត្តឲ្យធ្វើម៉េចឲ្យថាយើងអាចមានគោលយោបល់ឲ្យគ្នាធ្វើម៉េចឲ្យបានប្រជាជាតិបានប្រជាទៅថៃរុងរឿងចម្រើនគឺគាត់សប្បាយច្បាស់ដែរថាយ៉ាងនេះជាសម្ដីរបស់ពួកគាត់ដែលយើងជួបហើយ ប្រធានគណៈបក្សសង្គ្រោះជាតិបង្ហាញពីការចាប់អារម្មណ៍ចំពោះប្រេងសាំងចុះថ្លៃក្នុងកម្រិតទាបលោកអ្នកនាងជាទីមេត្រីនៅថ្ងៃនេះលោកសំរាសីប្រធានគណៈបក្សសង្គ្រោះជាតិបានបង្ហាញអំពីតម្លៃប្រេងសាំងនៅក្នុងប្រទេសកម្ពុជាដែលចុះថ្លៃពី 5,370 រៀលទៅ 4,750 រៀលក្នុង1លីត្រនៅថ្ងៃនេះប៉ុន្តែការចុះថ្លៃនេះលោកសំរាសីបានបញ្ជាក់ថានៅមានកម្រិតទាបនៅឡើយដូច្នេះតម្លៃប្រេងសាំងដែលសមរម្យនោះគឺ1លីត្រគួរណាតែចុះ ក្រោម4,500រៀលសូមរំលឹកថាកាលពីថ្ងៃទី28ខែវិច្ឆិកាកន្លងទៅនេះលោកសំរាសីប្រធានគណៈបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យប្រេងសាំងចុះថ្លៃក្នុងសេចក្តីអំពាវនាវនោះលោកសំរាសីបានរៀបរាប់ថាដោយសារតែតម្លៃប្រេងកាត់ឆៅលើទីផ្សារអន្តរជាតិបានចុះថ្លៃយ៉ាងខ្លាំងតាំងពីឆ្នាំ2014នេះមកពី 200 ដុល្លារមកត្រឹមតែ80ដុល្លារក្នុងមួយធុងចំនួន540រៀលប្រេងសាំងគុណភាពល្អដែលលក់តាមផ្លូវនៅប្រទេសកម្ពុជាដែលមានតម្លៃ5,000រៀលក្នុងមួយលីត្រកាលពីដើមឆ្នាំនេះគួរតែចុះថ្លៃមកត្រឹមតែ4,500រៀលក្នុងមួយលីត្រនៅចុងខែតុលាឆ្នាំ2014នេះនៅក្នុងសេចក្តីអំពាវនាវនេះលោកសំរាសីបានបញ្ជាក់ថាច្រើនឆ្នាំណាស់មកហើយប្រេងសាំងនៅប្រទេសកម្ពុជាមានតម្លៃខ្ពស់ជាងនៅប្រទេសជិតខាងដែលសារតែអំពើពុករលួយការរត់ពន្ធធ្វើឲ
ការបិទថ្ងៃទី13វិច្ឆិកាកន្លងទៅថ្មីថ្មីនេះសមាជិកសភាគណៈបកសង្គ្រោះជាតិបានសរសេរលិខិតទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនតាមរយៈលោកហេងសំរិនប្រធានរដ្ឋសភាស្នើឲ្យលោកនាយរដ្ឋមន្ត្រីពិចារណាបញ្ចុះតម្លៃប្រេងសាំងនៅកម្ពុជាឲ្យស្របតាមតម្លៃប្រេងឆៅនៅលើពិភពលោកក្រុមសារនៅក្នុងលិខិតនេះបានសរសេររៀបរាប់ថា ចាប់តាំងពីដើមឆ្នាំ 2014 តម្លៃប្រេងកាតឆៅនៅលើទីផ្សារអន្តរជាតិបានចុះថ្លៃពី $100 មកត្រឹម $80 ក្នុងមួយធុងចំណុះ 159 លីត្រលិខិតដដែលនេះបានបន្តទៀតថាចំណែកឯនៅប្រទេសវៀតណាម
ចាប់ពីដើមខែសីហាដល់ថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2014តម្លៃប្រេងសាំងចុះថ្លៃពី1.21ដុល្លារក្នុងមួយលីត្រមកត្រឹម1.04ដុល្លារក្នុងមួយលីត្រដល់ថ្លៃដំឡៃប្រេងសាំងនៅប្រទេសកម្ពុជាចេះតឡើងថ្លៃជាបន្តបន្ទាប់ក្នុងពេលបច្ចុប្បន្ននេះរហូតដល់1.30ដុល្លារក្នុងមួយលីត្រដែលធ្វើឲ្យប៉ះពាល់ជីវភាពប្រជាពលរដ្ឋយ៉ាងខ្លាំងជាចុងបញ្ចប់ លិខិតនេះក៏អំពាវនាវឲ្យលោកនាយរដ្ឋមន្ត្រីមេត្តាពិនិត្យលទ្ធភាពដើម្បីបញ្ចប់ដំណ័យប្រេងឥន្ធនៈជុំប្រជាពលរដ្ឋអនុប្រធានទី1នៃរដ្ឋសភាចូលរួមពិធីសម្ពោធសាលារៀននៅស្រុកអង្គរជ័យខេត្តកំពតកាលពីព្រឹកម្សិលមិញនេះលោកកឹមសុខាអនុប្រធានទី1នៃរដ្ឋសភានិងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានចូលរួមក្នុងព្រះរាជពិធីសម្ពោធវិជាល័យព្រះនរោត្តមសីហមុនីស្ថិតនៅក្នុងភូមិឈើទៀងឃុំរោមស្រុកអង្គរជ័យ
ព្រះរាជាណាចក្រកម្ពុជាលោកនៅរុស្ស៊ីថ្ងៃទី20ខែម្សិលមិញនេះដែរលោកកឹមសុខាក៏បានចូលរួមក្នុងវេទិការីនិងដំណើររីក្នុងឃុំដបស្រុកឈូខេត្តកំពតអង្គការអន្តរជាតិមួយជំរុញរដ្ឋាភិបាលអូស្ត្រាលីគៀបសង្កត់កម្ពុជាមុននឹងបញ្ជូនជនភៀសខ្លួនមកកាន់កម្ពុជាតាមការចុះផ្សាយរបស់គេហទំព័រ VOD បានឲ្យដឹងថាអង្គការអន្តរជាតិមួយរបស់អាមេរិកទទួលឲ្យរដ្ឋាភិបាលអូស្ត្រាលីសិក្សាថែមទៀតមុននឹងបញ្ជូនជនភៀសខ្លួនដែលរស់នៅលើកោះនូរ៉ូមកកាន់កម្ពុជាខណៈអង្គការនេះទាមទារឲ្យក្រុងកង់បេរ៉ាដាក់លក្ខខណ្ឌមួយចំនួនទៅលើកម្ពុជាករណីផ្ដោតចម្រុះឲ្យជនភៀស
Human Rights Watch ដែល VOD ទទួលបាននៅថ្ងៃនេះបានលើកឡើងថា រដ្ឋាភិបាល អូស្ត្រាលី ត្រូវផ្ទៀងផ្ទាត់នៅលក្ខខណ្ឌនៃការរស់នៅមួយចំនួនរបស់ជនភៀសខ្លួនទាំងនោះ គឺធានាយ៉ាងណា កុំឲ្យពួកគេទាំងនោះស្ថិតក្នុងស្ថានភាពរស់នៅដែលប្រឈមមុខនឹងគ្រោះថ្នាក់ អង្គការសិទ្ធិមនុស្សអន្តរជាតិនេះបានដាក់ចេញនូវការទទូចទៅរដ្ឋាភិបាលអូស្ត្រាលីដោយតទៅនេះ ត្រូវឲ្យរដ្ឋាភិបាលកម្ពុជា ផ្ដល់ជាបន្តទៅជនភៀសខ្លួនទាំងនោះនៅការស្នាក់នៅដោយពលរដ្ឋកម្ពុជាដែរនិងឯកសារអត្តសញ្ញាណទូទៅផ្សេងទៀតត្រូវបង្កើតយន្តការត្រួតពិនិត្យដោយដំណាភៀបដល់ទាំងជនភៀសខ្លួនដែលមកពីកោះណារ៉ូនិងជនភៀសខ្លួនផ្សេងៗទៀតដែលមាននៅកម្ពុជាហើយនោះត្រូវបង្កើតយន្តការសម្របសម្រួលមួយសម្រាប់ជនភៀសខ្លួនទាំងឲ្យពួកគេមានលទ្ធភាពរាយការណ៍ករណីរំលោភបំពានលើពួកគេ ត្រូវលើកលែងមួយចំនួនដែលមានកំណត់នៅក្នុងអនុស្សរណៈយោគយល់ចំពោះជនភៀសខ្លួនត្រូវបានបញ្ជូនមកពីកោះណារ៉ូដែលពួកគេតម្រូវឲ្យរស់នៅក្រៅរាជធានីភ្នំពេញត្រូវផ្ដល់ឲ្យពួកគេទាំងសេវាសុខភាពក្នុងនោះរួមមានសេវាសុខភាពផ្លូវចិត្តការអប់រំនិងសេវាសង្គមផ្សេងៗទៀតដោយមានចែងក្នុងកិច្ចព្រមព្រៀងនេះនឹងត្រូវលើកឡើងអំពីការព្រួយបារម្ភសាធារណៈចំពោះកំណត់ត្រាសិទ្ធិមនុស្សរបស់ប្រទេសកម្ពុជាជាមួយគ្នា អង្គការអន្តរជាតិនេះក៏ទទួលឲ្យកម្ពុជាអនុវត្តនៅគោលការណ៍ដូចនេះត្រូវចេញដំណោះស្រាយភ្លាមៗចំពោះការស្នាក់នៅនិងឯកសារអត្តសញ្ញាណទូទៅផ្សេងទៀតសម្រាប់ជនភៀសខ្លួនទាំងនោះត្រូវសហការជាមួយទីភ្នាក់ងារអង្គការសហប្រជាជាតិនិងទីភ្នាក់ងារមិនមែនរដ្ឋាភិបាលក្នុងការបង្កើតយន្តការត្រួតពិនិត្យមួយដែលនឹងវាតម្លៃខុសសពុទ្ធសករាជ 2023នៅថ្ងៃនេះដូចតទៅតំណាងរាជស្ត្រីគណៈបកសង្គ្រោះជាតិចូលជួបសួរសុខទុក្ខសកម្មជនការពារដេតលីនៅពន្ធនាគារព្រៃសរការពិព្រឹកមិញនេះប្រតិភូតំណាងរាជស្ត្រីរបស់គណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកស្រីមួយសុខហួរនិងលោកស្រីកែសវណ្ណរតន៍ប្រធានគណៈកម្មការសុខាភិបាលសង្គមកិច្ចអតីតយុទ្ធជនយុវនីតិសម្បទា ការងារបណ្ដុះបណ្ដាវិជ្ជាជីវៈនិងកិច្ចការនារីដែលជាគណៈកម្មការទី8នៃរដ្ឋសភាបានចូលទៅជួបសួរសុខទុក្ខស្ត្រីបង្កក់ដែលជាសកម្មជនការពារដេតលីទាំងដប់នាក់ដែលកំពុងជាប់ឃុំនៅមណ្ឌលអប់រំកែប្រែទី2ម៉ូ2ស្ថិតក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញលោកស្រីមួយសុខហួរបានថ្លែងបន្តពីបានជួបសួរសុខទុក្ខស្ត្រីបង្កក់ថា ការចាប់ចងក្រុមស្ត្រីបង្កក់ទាំងនេះគឺជាការរំលោភរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិខ្ញុំបានចេញមកហើយបានជួបជាមួយនឹងស្ត្រីជាដប់រូបហើយក៏ប្រតិភិននេះក្នុងទួនាទីយើងខ្ញុំជាសមាជិកប្រតិភិសមាជិករដ្ឋសភាទាំងប្រុសរូបយើងយល់ឃើញថាការចាប់ចង ជាពលរដ្ឋអាចពិសេសស្ត្រីដោយការទៀមទាមទារមានផ្ទះសម្បែងទៀមទារស់នៅដោយភាពថ្លៃថ្នូរគឺជាសិទ្ធិ
xong đại liên được không gọi thật thầm rồi thôi cả chấp cho nít việc khiêm vô khơi thả việc cả rụng lốp tôi lơ ở vây đại chía bắt cùng phu được bao nhiêu nói khiên ở vây đại bằng hà được khơi thả việc cả lực xuôi tầm lấy của bao sức trái tê chả thôi rương đi mà đom hai mà đom tiết rụng vô khơi thả và nên chặt một đom chặt mà chặt ở đấy bắt cái cà phê rùm จ้ะเอาการเปลี่ยนมุ่นเกคือให้สำหรับสตรีคืออ่อนมีกำลังใจจำนายไอ้ลูกสตรีใกล้สวรรค์รัฐประเทศคณะกรรมการที่ประบายในรัฐสภาได้บานโจทย์ตัวสุดตกสตรีบังเกาะได้นุกกบาลอมเปียมนิวอัสทาบันเปะปอนเชียร์พิเศษกระทรวงกิจการนิริชาวิทยาการเชียร์บันตอนจุ่มปัวกาจับคมครัวสตรีบังเกาะจำนายนี้ความแต่จำส่งมุ่งเที่ยวมนิวเตอร์รัฐบาลบ้าส่งเอารัฐบาลบ้าจับที่นาการเชียร์บันตอน เอาไอ้รับทาบิบาจับที่นาการเชียร์บันตอนเปียกฟอนเตอร์นึงการจับสตรีแต่เราครัวแต่ใดที่ให้ยืนดังให้ทาหรือนี่เหม็นที่เรียกปัดดัตเต้ที่ครัวยังเคยให้บังเกาะมาร้อยสามสิบใบเหตุตาเตยบานเกบงสัจจะให้เตยบานเกดังที่ครัวรับเชิงปีบังเกาะแต่อ๋อให้สตรีแต่อ๋อที่เชียร์สตรีแต่เบียนอัตยะเทียบเชียร์เนี่ยเบียนหลุดเลยทานดูเลยน้องบังบอลบังเกาะ ไอ้ยืนส่งเอาไอ้รัฐบาลแต่บานจบเกิดโปร่งเปลี่ยนสตรีตีกาโกรุสิบมนุษย์ได้ปัจจัยนี้องค์การสัตว์ชีวิตกับบ้านจุ่มรุ่นเอาไอ้เรียนกาโกรุสิบมนุษย์หายืนส่งเอาไอ้รัฐมนตรีกระทรวงการเงินที่มาสมัยนี้เป็นนักเรียนสตรีกับปารุบ้านสเซนิคัตไตรัฐมนตรีกระทรวงการเงินยืนจ้องเอาไอ้รัฐมนตรีกระทรวงการเงินที่ฝัดปราบปรามอำนาจรัฐบาล ในขนมเนียมก่อนเพียสตรีได้เพื่อการแกะปอนไปนั้นการลบสติมนุษย์การกาเปียสตรีเพียบจูนไปเชื่อประวัติการกาเปียอำเภอหังซาการลบของบัตรอำเภอเพียบสังกัดจับรวมลบแต่เลยสตรีส้มเอาไอ้รัฐมนตรีกระทรวงการเงินนี้ปราบปรามอำนาจระบักล้วนขนมเนียมเชียสถาบันรัฐนำใบกาเปียสถานหลักเพียบได้กับปงแต่ชั่วประเทศ របស់ស្ត្រីរងគ្រោះទាំងស្ត្រីបង្កទាំងស្ត្រីដីក្រហមទាំងស្ត្រីមកគោលហើយឥឡូវនេះយើងឃើញហើយថាស្ត្រីដប់នាក់ដែលតស៊ូដើម្បីលំនៅឋានដើម្បីសិទ្ធិសេរីភាពនៃជីវិតរស់នៅរបស់ខ្លួនត្រូវបានគេចាប់យ៉ាងអយុត្តិធម៌ដោយមិនមានដំណោះស្រាយអញ្ចឹងសូមឲ្យរដ្ឋាភិបាលក៏ដូចជាក្រសួង รัฐมนตรีกระทรวงการต่างประเทศปราบปรามอำนาจของพรรคร่วมได้จูงกำปองแต่ที่การสับไงจัดวิธีในการเชื่อมต่อนำไปต่อสายสื่อสารจากอ๊อฟเป็นที่คนตุนิกีสมบัญชีท้าสตรีบังเกาะแต่งดอกรูปได้กำปองจบคมแข็งนี้เตรียมบ้านอัญญาท้อริทนีพนมปิ้งจับขลุ่นเชื่อมต่อบรรทบในมุกสลายริทนีพนมปิ้งหนึ่งมุกสลายนบงริทนีพนมปิ้งการปีเปิดไม่ทำไมนี่ សម្ព័ន្ធគណៈតម្រង់ការបោះឆ្នោតទាមទារឲ្យកោះចូលបោះឆ្នោតតាមបែបទំនើបកម្មជៀសវាងបញ្ហាដោយកោះចូលបោះចាស់លោកអ្នកនាងជាទីមេត្រីការពីព្រឹកមិញនេះដែរសម្ព័ន្ធគណៈតម្រង់ការបោះឆ្នោត Electoral Reform Ellen ហៅកថាអឺរ៉ាបានរៀបចំសិក្ខាសាលាមួយនៅសន្តាគារ Imperial រាជធានីភ្នំពេញស្ដីពីប្រព័ន្ធចោះឈ្មោះបោះឆ្នោតតាមបែបទំនើបកម្មដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិតំណាងគណៈបកប្រជាជនកម្ពុជាតំណាងស្ថានទូតជប៉ុននិងតំណាងកោះចូលបោះលោកកុលបញ្ញាប្រធានប្រតិបត្តិ អង្គការខំហ្វ្រែលបានឲ្យដឹងថាបញ្ជីឈ្មោះបោះឆ្នោតថ្មីដែលចោះឈ្មោះតាមបែបទំនើបកម្មនេះអាចជាវាងបញ្ហាជាច្រើនដូចជាឈ្មោះស្ទួនបញ្ហាបាត់ឈ្មោះបោះឆ្នោតជាដើម ปีปอนไปยื่นมาในการแต่งปอนในกรมการบัญชีนอกอันเป็นการช่วยการจุดจานนำไปปอนโตการบัญชีนอกกรมการบัญชีนอกนักปักทางปีนักปักสิ่งที่เกี่ยวกับการรวมในโครงการรวมในกรมการบัญชีนอกเอาคิดเสร็จอันวัดจะเรียนโครงการรวมในเรียนการโครงเรียนที่เรียนนักปักที่เกี่ยวกับนักปัก วันนี้สุดท้ายยูมีโอกาสในการตรวจการสับโลประกอบโจทย์มุ่งมั่นเอาไม่ได้ดีในขนมกลับไปสักปัจจุบันนี้ที่พูดถ้าอะไรที่ยูมีความมีสังเกตสิ่งของที่เรื่องปัญหาการสับโลการแปรสมรุปประกอบโจทย์มุ่งมั่นเอาเอง
chiến sẽ một tuấn cứ tha chưa chạy ca dầm bay với đó ăn miếng một tuấn hay nâng ca error tên này error tên này người ta ca cốc tên này nâng bay cho chúng ta miếng chuẩn bị chưa chạy mà này tha mấy mà này tha một tuấn ăn miếng dương miếng chuẩn bị ca dầm bay với rồi ô mình ai tới rồi ai thương một tuấn ăn tim tim mũi tim tí error tên này vào miếng ការសម្ភារៈរបស់យើងទៅទៀតខេតកូដានាស់ដែរគ្រូនឹងយកទៅអនុវត្តចូលផ្សារហើយជិតខេតនៅអាចបំពង់ចាមកណ្ដាលជិតដងមួយក្នុងហ្នឹងយើងមកឃុំហើយនឹងខេតដែរនៅចុងកាត់មាត់យកហើយនឹងទៅដាក់គ្រីងឬប្រើគ្រីងយកមួយហើយយើងពីមើលឲ្យខាងក្រសួងហាប់តិចអាជ្ញាធរហើយគាត់ជួយបោះបច្ចុប្បន្នសហការជាមួយយើងដើម្បីយើងធ្វើការសារព័ត៌មានពីឃុំនឹងបានជួយ បាទយើងជូនអោយអស់ហើយប៉ុន្តែគាត់ថាយើងនឹងស្នើសុំទៀតដើម្បីសុំអង្គការសហការដើម្បីយើងធ្វើពីការងារចុងខែ2ហើយនឹងខែ6នឹងពីឃុំនេះយើងធ្វើពីឃុំសិនណាយើងធ្វើមិនផ្លូវការសិនហើយពេលគោចបោការថ្មីយើងរុញកិច្ចការនោះឲ្យគោចបោធ្វើឲ្យផ្លូវការហ្មងទៅធ្វើជាលក្ខណៈហ្នឹងហើយសារពងមកវាធំទលាយទៅ ចំណែកឯប្រធានក្រុមការងារកែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិលោកគួយប៊ុនរឿនវិញបានឲ្យដឹងដែរថាលោកនឹងយកអនុសាសន៍របស់អង្គការសង្គមស៊ីវិលនេះទៅពិភាក្សាគ្នានៅក្នុងការចរចាធ្វើវិសោធនកម្មច្បាប់បោះឆ្នោតថ្មីចំណុចនេះយើងគណៈបកទាំងពីរបានថតរួចហើយនៅក្នុងសេចក្តីព្រៀងដែលយើងបានជួបគ្នាកាលពីថ្ងៃទី 22ខែកក្កដាកន្លងមកនេះយើងឃើញថាបានឯកភាពគ្នាថាយើងត្រូវរៀបចំបញ្ជីថ្មីហើយរៀបចំបញ្ជីថ្មីនេះបានន័យថាមិនអាចប្រើប្រាស់បញ្ជីបោះឆ្នោតចាស់ដែលមានភាពជំរុញចម្រាស់នៃការបោះឆ្នោតកន្លងមកទេអញ្ចឹងទីត្រូវតែធ្វើរៀបចំបញ្ជីថ្មីត្រូវមានការរៀបចំយន្តការនៃការរៀបចំចោះឈ្មោះនៃបោះឆ្នោតថ្មីហើយ អញ្ចឹងចំណុចនេះគឺយើងនឹងទៅជជែកគ្នានៅក្នុងការច្បាប់ថ្មីមួយទៀតហៅថាច្បាប់ស្តីពីវិសោធនកម្មជាប់បោះឆ្នោតព្រោះច្បាប់បោះឆ្នោតចាស់ហ្នឹងយើងបានបំបែកវាជា2ដោយសារយើងលើកស្ថាប័នគូចវរបច្ចុប្បន្នហ្នឹងដែលតែងតាំងដោយក្រុមអ្នកកំណត់ច្បាប់យើងដាក់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញ អញ្ចឹងបានត្រូវរៀបចំច្បាប់ការរៀបចំនៃការប្រព្រឹត្តទៅនៃគណៈកម្មការជ្រើសរើសការបោះឆ្នោតមួយដល់ឡាយហើយទី2នឹងរៀបចំច្បាប់វិសោធនកម្មបោះឆ្នោតនឹងដែលរៀបចំបែបបទនិងនីតិវិធីសម្រាប់បណ្ដាការបោះឆ្នោតអញ្ចឹងចំណុចនេះវានឹងចែកនៃទី6នៃក្នុងច្បាប់បោះឆ្នោត គណៈកម្មការទី9នៃរដ្ឋសភាដាក់លិខិតទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែន អនុប្រធាននិងសមាជិកគណៈកម្មការសាធារណការដឹកជញ្ជូនទូរគមនាគមន៍ប្រេសនីឧស្សាហកម្មរ៉ែធម្មពលពាណិជ្ជកម្មរៀបចំដែនដីរកលពាណិជ្ជកម្មនិងសំណង់ដែលជាគណៈកម្មការទី9នៃរដ្ឋសភាបានដាក់លិខិតទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនតាមរយៈលោកហេងសំរិនប្រធានរដ្ឋសភាស្នើឲ្យនាយរដ្ឋមន្ត្រីពិចារណាបញ្ចុះតម្លៃប្រេងសាំងនៅកម្ពុជាឲ្យស្របតាមតម្លៃប្រេងឆៅនៅលើពិភពលោកខ្លឹមសារនៅក្នុងលិខិតនេះបានសរសេររៀប
ានចុះថ្លៃពី100ដុល្លារមកត្រឹម80ដុល្លារក្នុងមួយថុងចំណុះ159លីត្រលិខិតដដែលនេះបានបន្តទៀតថាចំណែកឯនៅប្រទេសវៀតណាមចាប់ពីដើមខែសីហាដល់ថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2014តម្លៃប្រេងសាំងចុះថ្លៃពី 1.22 ដុល្លារក្នុង1លីត្រមកត្រឹម 1.04 ដុល្លារក្នុង1លីត្រដល់ឡែកតម្លៃប្រេងសាំងនៅកម្ពុជាជាតម្លៃថ្លៃជាបន្តបន្ទាប់ក្នុងពេលបច្ចុប្បន្ននេះរហូតដល់ 1.30 ដុល្លារក្នុង1លីត្រដែលធ្វើឲ្យប៉ះពាល់ជីវភាពប្រជាពលរដ្ឋយ៉ាងខ្លាំងជាចុងបញ្ចប់លិខិតនេះក៏អំពាវនាវឲ្យលោកនាយរដ្ឋមន្ត្រីមេត្តាពិនិត្យលទ្ធភាពដើម្បីបញ្ចុះតម្លៃប្រេងឥន្ធនៈជូនប្រជាពលរដ្ឋដំណាររៀបបកប្រឆាំងក្រុងដាក់លិខិតម្ដងទៀតទៅលោកហ៊ុនសែនករណីច្រកដាក់ដាំបងប្អូនជនរួមជាតិជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រ VOD បានឲ្យដឹងថាដំណាររៀបគណៈបកប្រឆាំងក្រុងដាក់លិខិតម្ដងទៀតទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅសប្តាហ៍ក្រោយដើម្បីឲ្យបំភ្លឺករណីព្រំដែននៃច្រកដាក់ដាំក្នុងខេត្តមណ្ឌលគិរីដែលវៀតណាមធ្វើផ្លូវក្រាលកៅស៊ូចូលទឹកដីកម្ពុជាប្រមាណ40គីឡូម៉ែត្រគេហទំព័រដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈដំណាររៀបគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានគណៈកម្មការទី9នៃរដ្ឋសភាលោកម៉ៅមូនីវ៉ាន់បានឲ្យដឹងកាលពីថ្ងៃពុធថាលោកធ្លាប់ដាក់លិខិតទៅលោកនាយរដ្ឋមន្ត្រីតាមរយៈប្រធានរដ្ឋសភាលោកហេងសំរិនម្ដងរួចហើយកាលពីថ្ងៃទី21ខែតុលាឆ្នាំ2014ដើម្បីឲ្យលោកហ៊ុនសែនច
cho bông phơi chỉ xả thiệt nặng trong vấn trọ đại đam nơi khai mình đôi kỳ rí đại Việt Nam rụng lùm giọng nụ tại rồi hôm mà đòi về ní mình toàn miết đâm non sai để lời lâu tháng nơi sắp đặt rồi ní lục cường đại lịch khách chỉ lần ti pí từ lục hôn sáng trong vinh cả đời này nỉ lục mai mùa ni ván mình chạy thá bạn đại lịch khách lần ti pí ní mình prom trên bông phơi tiết lục năng kiên cốt đầm nàng riệp sen tiết lại ba sam sụp rúp rư lơ pí ní thưa lịch khách từ rọ sập hiền đầm bay ở tháp ban ní thưa nhận mình tốt từ rọ tháp bị bạc mình trời chung niên kịch ca phụng đa này rồi thắp bị bà Campuchia của bàn hát sẽ cảm ở phía rộng bò Việt Nam đã thua phát trả cây xú cho một chung niên sự tầng trọ đạt đám khai mặt đôi kỳ rì nụ thắp hiệp kỳ Việt Nam mình cổ rộp xứng thị sinh nhập bằng bình bằng thêm trang bì bọn pram rồi viên protest đáng bì bằng tay mặt bằng hành bì vị thiên ca bằng tỏ tiết thác thua dàng nà tế bằng tỏ bì khổng bằng sát từ hiệp kỳ Việt Nam ở bên chốc sẽ cảm ở phía nụ tại Việt Nam mình prong bà ạ lâu xô bè đi bằng thay thác ការយឺយប្រព័ន្ធតុលាការសម្រាប់អំណងនយោបាយត្រូវតែបញ្ឈប់បើយោងតាមគេហទំព័រ VOD បានចុះផ្សាយថាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាជំរុញរិះរដ្ឋាភិបាលកម្ពុជាឲ្យគោរពច្បាប់និងគោលការណ៍ឯករាជ្យនៃតុលាការព្រមទាំងអំពាវនាវឲ្យតុលាការប្រើប្រាស់អំណាចឯករាជ្យរបស់ខ្លួនឲ្យបានតឹងរ៉ឹងការជំរុញនេះធ្វើឡើងតាមរយៈសេចក្តីថ្លែងការណ៍ដែលផ្សព្វផ្សាយពីទីក្រុងសេណែវប្រទេសស្វីសនៅថ្ងៃទី 18 ខែវិច្ឆិកាឆ្នាំ 2014 បន្ទាប់ពីមានការចាប់ខ្លួនសកម្មជនដេតលីនសកម្មជនគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់កាលពីសប្តាហ៍មុន គេហទំព័រដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍បានស្រង់សម្ដីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិលោកសូរិយាសូបេឌីថាវាធ្វើឲ្យលោកមានការសោកសៅនៅពេលដែលឃើញតុលាការត្រូវបានប្រើប្រាស់ជាឧបករណ៍របស់អំណាចនីតិប្រតិបត្តិម្ដងហើយម្ដងទៀតលោកបន្តថាចាប់តាំងពីលោកចូលកាន់មុខនីតិជាអ្នករាយការណ៍ពិសេសក្នុងអាណត្តិនេះលោកបានឃើញវាកើតឡើងរាប់មិនអស់មកហើយនៅក្នុងប្រទេសកម្ពុជាលោកសូបេឌីបន្ថែមទ
និងបញ្ចូលគ្នាមួយដែលកម្ពុជាកំពុងប្រឹងប្រែងចង់បានលោកសង្កត់ធ្ងន់ថាទង្វើរបស់តុលាការនាពេលថ្មីថ្មីនេះបង្ហាញជាថ្មីម្ដងទៀតពីតម្រូវការតុលាការឯករាជ្យមួយនៅប្រទេសកម្ពុជាប្រធានផ្នែកស៊ើបអង្កេតនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីចារ្យាគាំទ្រចំពោះការបង្ហាញចំហរបស់លោកសូមេឌីដោយបន្ថែមថាជាក់ស្ដែងប្រព័ន្ធតុលាការនៅកម្ពុជាកំពុងស្ថិតនៅក្រោមបញ្ជីពីអ្នកមានអំណាចនិងអ្នកនយោបាយលោកបន្តថាប្រសិនបើប្រព័ន្ធតុលាការនៅតែមិនឯករាជ្យកម្ពុជានឹងជួបបញ្ហាប្រឈមជាច្រើនរៀងស្ទះដល់ការអភិវឌ្ឍសង្គមនិងជាផ្នែកមួយនៃនីតិរដ្ឋភាពដ៏ធ្ងន់ធ្ងរលោកនីចារ្យាបន្ថែមថាប្រព័ន្ធតុលាការមានទូនាទីសំខាន់បំផុតក្នុងការត្រួតត្រងនិងធានាដល់ការអនុវត្តគោលការណ៍ប្រជាធិបតេយ្យនិងនីតិរដ្ឋកាលពីថ្ងៃទី10ខែវិច្ឆិកាស្ត្រីសកម្មជនដេត្រីចំនួន10នាក់ត្រូវបានតុលាការកាត់ទោសជាប់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យជាប្រាក់ក្នុងម្នាក់2លានរៀលបន្ទាប់ពីពួកគេតវ៉ាបិទផ្លូវព្រះមុនីវងរអន្តរាគមរំដោះទឹកស្អុយដែលជន់លិចផ្ទះនៅបង់កកចំណែកព្រះសង្ឃមួយអង្គក៏ត្រូវបានកាត់ទោសដូចគ្នានេះដែរខណៈខ្លំមើលការតវ៉ានៅមុខតុលាការរីឯសកម្មជនគណៈបក្សសង្គ្រោះជាតិ2នាក់ត្រូវបានតុលាការឃុំខ្លួនដោយចោទពាក់ព័ន្ធករណីហិង្សាលើសន្តិសុខខណ្ឌដែលរារាំងបាតុករក្នុងការទាមទារឲ្យបើកទីលានប្រជាធិបតេយ្យកាលពីខែកក្កដាអង្គការសហប្រជាជាតិបោះឆ្នោតជាលើកដំបូងលើករណីអូក្រិតកម្មដែលប្រព្រឹត្តដោយទីក្រុងភ្ជុងយ៉ាងបើយោងតាមគេហទំព័រ AFE បានចុះផ្សាយថានៅរុស្ស៊ីថ្ងៃអង្គារទី18វិច្ឆិកាឆ្នាំ2014អង្គការសហប្រជាជាតិបានបោះឆ្នោតជាសេចក្តីសម្រេចកោតទោសកូរ៉េខាងជើងពីបញ្ហារំលោភសិទ្ធិមនុស្សជាសេចក្តីសម្រេចដែលអាចនាំរបបទីក្រុងភ្ជុងយ៉ាងទៅទទួលទោសពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិគណៈកម្មការទី3នៃមហាសន្និបាតអង្គការសហប្រជាជាតិបានបោះឆ្នោតលើពង្រៀងនៃសេចក្តីសម្រេចស្នើដល់សហគមន៍អឺរ៉ុបនិងប្រទេសជប៉ុននិងមានការគាំទ្រពី48ប្រទេសផ្សេងទៀតអត្ថបទនៃពង្រៀងសេចក្តីសម្រេចនេះធ្វើឡើងដោយផ្អែកលើរបាយការណ៍របស់អង្គការសហប្រជាជាតិដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈកាលពីខែកុម្ភៈក្នុងរបាយការណ៍នោះគេបានទាញសេចក្តីសន្និដ្ឋានពីការរំលោភសិទ្ធិមនុស្សដែលគ្មានអ្វីប្រៀបផ្ទឹមក្នុងពិភពលោកសម័យកាលបច្ចុប្បន្នគេហទំព័រដដែលនេះបានបន្តឲ្យដឹងទៀតថាកូរ៉េខាងជើងធ្លាប់បានប៉ុនប៉ងធ្វើវិសោធនកម្មអត្ថបទព្រៀងនោះតែបើទោះបីជាមានការគម្រាមកំហែងខ្សងសឹកដោយអ្នកការទូតរបស់កូរ៉េខាងជើងក្តីក៏អត្ថបទនោះមិនមានការកែប្រែធំដុំនោះទេទីក្រុងភ្ជុងយ៉ាងបានថែមទាំងចោទថាពង្រៀងសេចក្តីសម្រេចនេះជាការសំគំនិតរៀបចំឡើងដោយសហរដ្ឋអាមេរិកដើម្បីបង្ខូចកេរ្តិ៍ឈ្មោះរបស់ទីក្រុងភ្ជុងយ៉ាងបច្ចុប្បន្ននិងរួមចំណែកផ្ដួលរំលំរបបនេះអត្ថបទពង្រៀងថ្មីមានចែងពីការសារតចំពោះសំណើរបស់ទីក្រុងភ្ជុងយ៉ាង